สุดสัปดาห์นี้ต้องอ่านนี้สมาคมการชนะระบายยมมาดองเทตันเองอันนี้ยมมาบรรทออพิธีได้เรื่องของปูซอต่างใบในครองพิธีดอกปลาไม้โอเคตอนหลักมารู้จำยุ่ยยมบรรทออใส่เรื่องระบายยันตายมาดองกินสบู่ผลัดดอยเนชุมนิยาลมองช่วยชงันกอมรัดปีพบโลกGansberg, a real German premium beer. ដល់ការពិភាក្សាមុននោះមិនសៃរឿងរបស់យើងហ្នឹងបញ្ចប់ត្រឹមពេលដែលសៃរឿងហ្នឹងត្រឡប់មកដល់បច្ចុប្បន្នវិញហើយគឺនៅក្នុងហាងដែលជួវុនហ្នឹងលក់មាន់បំពងហ្នឹងណានេះបន្ទាប់ពីឪពុកកូនរបស់ពួកគេទាំងពីរអ្នកនិយាយគ្នាបានតែបន្តិចហើយហ្នឹងហេស៊ូហ្នឹងក៏ត្រឡប់ទៅផ្ទះមុនប៉ាប៉ារបស់គេចឹងទៅហើយអស់ពីហ្នឹងនៅក្នុងភាគ15ហ្នឹងសៃរឿងរបស់យើងហ្នឹងក៏ត្រឡប់មកសម័យនៅក្នុងឆ្នាំ2003វិញដែលយងជុនបានដឹងរឿងដែលជួវុនហ្នឹងនាំកូនរត់គេចពីខ្លួនទៅនោះក៏គិតថានៅពេលដែលជួវុនហ្នឹងរត់គេចខ្លួនទៅនោះគួរតែមានទុកបន្សល់នៅដានខ្លះឲ្យពួកគេតាមចាប់ចឹងឯនេះប៉ុន្តែពេលហ្នឹងវុនខ្ជូក៏បានប្រាប់ថាចែដោយសារតែជួវុនហ្នឹងដឹងថាពួកគេនឹងធ្វើមិនហើយអញ្ចឹងនៅពេលដែលរត់គេចទៅហ្នឹងគឺជួវុនបានបំផ្លាញនៅកាមេរ៉ាសុវត្ថិភាពម្ដុំនោះហើយហើយគាត់បានបំបាត់ដានរបស់ខ្លួនឯងហ្នឹងអស់ហើយសម្បីតែជា account និងប្រព័ន្ធទូរស័ព្ទរបស់គាត់ហ្នឹងក៏គាត់បោះចោលដែរនៅពេលដែលគាត់ហោះហើររត់គេចខ្លួនទៅនោះចង់ជន់ថានទាំងម៉ៃដឹងទៀតថាការដែលជួវុនហ្នឹងគេចខ្លួនទៅបែបហ្នឹងដោយសារតែកូនរបស់គាត់តែវុនខ្ជូក៏បានលើកឡើងថាពួកគេមិនប្រកាសទេថាកូនរបស់គាត់ហ្នឹងទទួលបាននៅកម្លាំងពិសេសពីគាត់ដែរឬក៏អត់នោះតែរ៉េយកក៏តវ៉ាផ្លែតែម្ដងថាពួកគេប្រកាសថាព្រោះតែគាត់ហ្នឹងបានឆែកហើយហីគឺឆែកឃើញថាហេស៊ូហ្នឹងបានចេញពីមន្ទីរពេទ្យក្នុងរយៈពេលមួយអាទិត្យបន្ទាប់ពីគ្រោះថ្នាក់ចរាចរណ៍នោះម្យ៉ាងវិញទៀតក៏និយាយថាវាមិនមែនជារឿងចៃដន្យទេដែលហេស៊ូហ្នឹងរួចផុតជីវិតពីគ្រោះថ្នាក់ចរាចរណ៍លើកនោះនៅថ្ងៃនោះគឺថាគាត់នៅចិត្តនឹងដែរតែគាត់មិនមែននៅជួយពួកគេទាំងពីរអ្នកនឹងទេគឺថានៅចាំមើលដែរថ្ងៃនោះគឺផ្ទុះឡានខ្លាំងមែនតែនចឹងហើយការដែលហេស៊ូរួចជីវិតមកបាននឹងគឺគាត់ធានាឲ្យយងជន់តែម្ដងថាគាត់ប្រកាសខ្លាំងថាហេស៊ូទទួលបាននៅកម្លាំងពិសេសពីជួនបន្ទាប់ពីនោះគាត់ក៏យកឯកសារមួយទៅឲ្យយងជន់មើលដែលឯកសារនោះគឺមានឈ្មោះថា National Talent Development ឯអ្នកទាំងគ្នាគឺថាជាឯកសារដែលគាត់នឹងធ្វើ project មួយដែលប្រមូលយកក្មេងៗទាំងអស់ដែលមានធម្មពលពិសេសខ្លាំងៗទាំងអស់ហ្នឹងយកមក train យកមកគ្រប់គ្រងដើម្បីទុកប្រើការនៅថ្ងៃក្រោយចឹងទៅដោយបញ្ជាក់ប្រាប់យងជន់ថាឥឡូវនឹងកូនប្រុសរបស់លីចាម៉ាន់ហ្នឹងត្រូវបានពួកគេហ្នឹងថែរក្សាសុវត្ថិភាពបានហើយចង់មានន័យថាគឺថាឥឡូវហ្នឹងគឺកាំងហ៊ុននឹងធ្លាក់ក្នុងកណ្ដាប់ដៃរបស់ពួកគេហើយគ្រាន់តែលើមកហាប់ហ្នឹងណាមុនខ្ជូក៏សងចំមកគាត់បន្តិចទៅថាកូនប្រុសរបស់លីចាម៉ាន់តើលោកនឹងធ្វើឲ្យចំពោះក្មេងប្រុសដែលមានអាយុ4ឆ្នាំនោះរ៉េយកក៏តទៅវិញថាអញ្ចឹងឲ្យបានជាគាត់ហ្នឹងបង្កាត់បច្ចេកនឹងមកដើម្បី train ពួកគេទុកប្រើប្រាស់នៅថ្ងៃអនាគតនៅថ្ងៃក្រោយនោះមុនខ្ជូក៏សួរដាច់អញ្ចឹងទៀតថាលោកបង្កាត់បច្ចេកមួយមានតែក្មេងម្នាក់នឹងមែនរ៉េយកក៏ប្រាប់ផ្លែថាមិនមែនមានតែក្មេងតែម្នាក់នឹងទេគឺពួកគេនឹងអាចតាមចាប់ជួវុនជាមួយនឹងកូនស្រីរបស់ពួកគេបានលើអញ្ចឹងមុនខ្ជូក៏លាន់មកតែម្ដងថាអឺមានតែ2ហ្នឹងអប៉ែរ៉េយកនឹងណាក៏ប្រាប់ថា3នាក់លើអញ្ចឹងសម្ប័យតែយ៉ងជុនហ្នឹងក៏ផ្ញើផ្អាដែរម្ដងថា3នាក់ជាមួយនឹងកូនណាគេម្នាក់ទៀតអប៉ែរ៉េយកនឹងគឺថាឡើងច្បាស់ដូចថ្ងៃក៏ប្រាប់ទៅតែម្ដងទៅថាគឺជាកូនរបស់ឌូស៊ីកនិយាយពីថាចំមករបស់គាត់ប៉ិនហិតខ្លាំងខ្លាំងមែនតែនសំតសាហ្មងឯងបន្ថែមពីលើនឹងទៀតគាត់ថែមទាំងដឹងថាភ្នាក់ងារពិសេសរបស់ពួកគេចាស់ចាស់ឥឡូវហ្នឹងនេះក៏មានកូនដែរនៅក្នុងនឹងគឺថាជាលបងដែលលក់សភៅមកទឹកហ្នឹងលបងមីស្ទ័របីដែលខ្ញុំតែងតែហៅហ្នឹងក៏គាត់ដឹងថាមានកូនណាជូស្រីស្អាតដែរជាអ្នកបើកហាងសាឡនហ្នឹងក៏គាត់ដឹងថាមានកូនដែរអញ្ចឹងគឺថាកំណត់របស់គាត់បង្កើតបច្ចេកនេះមកគឺគាត់គិតថានឹងយកក្មេងៗទាំងអស់ហ្នឹងយកមករួមគ្នាជាក្រុមមួយទុកប្រាប្រាស់ដោយឪពុកម្ដាយរបស់គេអញ្ចឹងហើយគាត់ជឿជាក់ខ្លាំងមែនតែនថាសមត្ថភាពពិសេសរបស់គាត់នៅក្នុងការរករកហ្នឹងព្រើចំណោះរបស់គាត់ហ្នឹងគឺគាត់នឹងតាមរកពួកគេឃើញហើយរឿងមួយដែលទុកថាគាត់ឆ្លាតហ្នឹងគាត់ក៏បានប្រាប់យងជន់ថាក្មេងៗទាំងអស់នោះគឺថាប្រកាសណានឹងត្រូវចូលសាលារៀនអញ្ចឹងដើម្បីធ្វើឲ្យអង្គភាពរបស់ពួកគេហ្នឹងគឺថានៅតែបន្តទៅថ្ងៃក្រោយទៀតមានអ្នកខ្លាំងប្រើប្រាស់ទៀតហ្នឹងក៏គាត់ស្នើសុំយងជន់នឹងឲ្យរញគាត់ហ្នឹងធ្វើជានាយកសាលាមួយដើម្បីគ្រប់គ្រងលើក្មេងៗទាំងអស់ដែលមានសមត្ថភាពពិសេសហ្នឹងពីលើក្នុងនាមជានាយកសាលាអញ្ចឹងណាដោយស្ដាប់មើលទៅកំណត់របស់រ៉េយកហ្នឹងដូចជាបានផលនៅថ្ងៃក្រោយមែនទោះបីជា project ហ្នឹងវាធំសម្រាប់ពួកគេខ្លាំងប៉ុណ្ណាក៏ដោយក៏យងជន់យកប្រងឲ្យសាររបងធ្វើទៅអញ្ចឹងបានជាម្ដងពេលបច្ចុប្បន្ននៅពេលដែលក្មេងៗទាំងអស់ហ្នឹងចូលវិទ្យាល័យហើយហ្នឹងយងជន់ក៏បានសួររ៉េយកថាតើរសាតន័យទាំងអស់នោះឬក៏ file ទាំងអស់នោះបានល្អអត់ file ដែលគាត់សម្ដៅនឹងគឺថាជាតន័យរបស់ក្មេងៗទាំងអស់ដែលមានសមត្ថភាពពិសេសដែលពួកគេនឹងរកឃើញនឹងឯងហើយ file របស់ពួកគេទាំងអស់នោះនៅក្នុងវិទ្យាល័យហ្នឹងក៏ត្រូវបានលោកគ្រូអ៊ីខ្វាន់ហ្នឹងគឺជាអ្នកគ្រប់គ្រងបន្តលោកក្រោយមកទៀតមានការផ្ទុះវីដេអូរបស់កាំងហ៊ុនដែលហោះទៅជួយហេស៊ូហ្នឹងនៅក្នុងបន្ទប់កីឡាដែលត្រូវបានហាន់វិយលផលនៅក្នុង account របស់នាងនោះហ៎រឿងហ្នឹងក៏ធ្វើឲ្យអ្នកពាក់ព័ន្ធនឹងដឹងរឿងហ្នឹងមានការព្រួយបារម្ភខ្លាំងមែនតើបន្ទាប់ពីឃើញវីដេអូនោះនៅក្នុងនោះមិនបាច់ឆ្ងល់ទេថាមានអ្នកគេខ្លះគឺច្បាស់ណាស់គឺជាជូវុនមីយុនយ៉ងជុនហើយ 100% គឺជាអាម៉ាន់ដែលជាឪពុករបស់គេនឹងតែម្ដងប៉ុន្តែមិនប្រកាសទេថាពេលនោះជាអាម៉ាន់មិនឃើញវីដេអូនឹងឬក៏អត់ទេព្រោះថាផ្ទុះមិនបានប្រមាណផងយ៉ងជុនហ្នឹងក៏បញ្ជាកូនចៅរបស់ខ្លួននឹងលុបវីដេអូនឹងចោលទៀតហើយតែទោះបីជាកូរ៉េខាងត្បូងនឹងលុបវីដេអូនឹងចោលយ៉ាងណាក៏ដោយក៏មិនអាចគេចពីភ្នែករបស់កូរ៉េខាងជើងបានដែរក្រោយពីឃើញវីដេអូនឹងថ្នាក់ដឹកនាំរបស់កូរ៉េខាងជើងនឹងក៏បានបញ្ជាកូនចៅរបស់ខ្លួននឹងមកកូរ៉េខាងត្បូងភ្លាមហើយម្នាក់ដែលត្រូវបានគេបញ្ជាមកនឹងគឺមានឈ្មោះថាគីមលុកយុនហើយខ្ញុំសង្ឃឹមថាខ្ញុំនឹងមិនខំព្យួរឈ្មោះទៀតតចោះបន្ទាប់ពីនឹងសាច់រឿងរបស់យើងក៏បានកាត់មកខាងគីស៊ូណែបន្តិចតែគាត់មកឈរមើលនៅកន្លែងកាត់ហេ
តការពីម្សិលមិញលោកឈប់មើលកន្លែងនឹងបន្តិចក៏ធ្វើឲ្យគាត់នឹកឃើញនៅរូបភាពរបស់ខ្លួននៅត្រូវរបស់ជើងនៅកន្លែងនឹងដូចគ្នាហើយពេលនោះអ្នកដែលអង្គុយមើលគាត់ទាំងគ្មានអារម្មណ៍អីទាំងអស់ហ្នឹងគឺជាគ្រូកាឡាម្នាក់ទៀតដែលលោកគ្រូនឹងគាត់មានឈ្មោះថាយុនសង្វកឃើញគ្នាដែរអានាឈឺចាប់នៅមុខហើយហ្នឹងគឺថាអត់គិតជួយគ្នាសំបីតែបន្តិចគិតតែពីអង្គុយឆ្លាតចការមើលគេអញ្ចឹងទៅលោកបានបន្តិចកាំងហ៊ុនក៏ចូលមកក្នុងបន្ទប់កាឡានឹងដែរហើយក៏បានសួរគីស៊ូថាគឺជាស្នាដៃរបស់ឯងមែនឯងចូលចិត្តដាររឿងគេវាយធ្វើបាបក្មេងតានេះគឺជាអ្វីដែលឯងធ្វើមែនតែមើលតើគីស៊ូដូចជាអដឹងរឿងនឹងសោះគាត់ក៏ទៅបកថាឲ្យកាំងហ៊ុនវិញថាឯងអត់ខុសអីពីយើងទេឯងគឺជាមនុស្សម្នាក់ដែលចូលចិត្តពឹងផ្អែកទៅលើកម្លាំងខ្លាំងរបស់ខ្លួនថាឲ្យគេអញ្ចឹងហើយក៏ចូលទៅបង្កិចស្មារបស់គេនឹងឲ្យដាច់ចេញទៅដោយសំណួររបស់កាំងហ៊ុនអត់ទទួលបាននៅចម្លើយអញ្ចឹងក៏ធ្វើឲ្យគាត់នឹងណាសន់គំនិតខ្លាំងមែនតើអដឹងថាណាគេគឺជាអ្នកធ្វើរឿងនោះដាក់ហេស៊ូទេលោកបានបន្តិចហេស៊ូក៏បានខំរកគាត់គឺថាឲ្យគាត់នឹងណាទៅប៉ាវផឹកកាហ្វេញ៉ាំមីអញ្ចឹងទៅដើម្បីទុកជាការអរគុណសម្រាប់ការដែលគាត់ជួយការពីម្សិលមិញនោះកាំងហ៊ុនក៏បានសួរនាំនាងបន្តិចដែរថានាងអូខេអត់មានធ្វើរបួសកន្លែងណាអត់អញ្ចឹងទៅខាងស្រីក៏ប្រាប់ថាអត់ទេហើយក៏អរគុណគាត់អញ្ចឹងឯនេះតែភ្លាមនឹងហេស៊ូក៏បានសួរគាត់ត្រង់ៗថាតើគាត់នឹងមានកម្លាំងពិសេសឬក៏អីដោយសំណួរនឹងត្រង់ពេកកាំងហ៊ុនមានឆ្លើយចេញណាឃើញបែបនឹងខាងស្រីក៏ប្រាប់ថាបើសិនជាមិនចង់ប្រាប់នាងក៏បានដែរតែពេលនឹងហេស៊ូនៅតែចំណាយនឹងខាងផមតិចដែរព្រោះថាបើសិនជានាងជាគាត់វិញណានាងទទួលបានពិន្ទុកាឡានឹងខ្ពស់ខ្ពស់មិនខានទេតែទោះបីជាមានរឿងនឹងក៏ដោយក៏នាងគិតថាអត់មានអីប៉ះពាល់ដល់គាត់ដែរលើបែបនឹងកាំងហ៊ុនក៏ប្រាប់នាងភ្លាមថាការតែរបស់គាត់នឹងគឺបានបញ្ចប់ហើយគឺដានហើយលើបែបនឹងហេស៊ូក៏សួរគាត់បញ្ជាក់ថាគាត់ចង់និយាយពីរឿងការចូលរៀនមុននេះមែនតែវាមិនមែនដូចជាអ្វីដែលនាងនិយាយនឹងទេគ្រប់យ៉ាងមិនបែបនឹងទេដោយកាំងហ៊ុនប្រាប់នាងថាគាត់នឹងមិនចូលរៀនសាកលវិទ្យាល័យអីទាំងអស់គឺគាត់ចង់ធ្វើការរៀនរដ្ឋាភិបាលដល់លើចឹងខាងស្រីក៏លន់មាត់ថាចឹងតែបានជាឃើញគាត់នឹងចេញទៅផ្ទះយឺតយឺតមែនតែមូលហេតុដែលគាត់ចេញទៅផ្ទះយឺតនឹងមែនដោយសារតែគាត់នឹងខំផឹងរៀននេះក៏ព្រោះតែគាត់នឹងអត់ចង់ទៅផ្ទះលឿនលឿនដោយសារតែគាត់មានអារម្មណ៍បែតមុតអន់ចិត្តជាមួយនឹងប៉ារបស់ខ្លួនដោយសារតែថ្ងៃណាមួយនោះមុនចូលវិទ្យាល័យហ្នឹងកាំងហ៊ុនក៏បានមកជួបញ៉ៃជាមួយនឹងរ៉េយកនេះដែលរ៉េយកលើកយកប្រវត្តិរបស់ចាម៉ាហ្នឹងយកមកគម្រាមកាំងហ៊ុនពីរឿងអាចាម៉ាហ្នឹងជាប់ទោសប្រមទ័ន2ដងអីនោះនេះចឹងហើយដើម្បីលុបប្រវត្តិខ្មៅរបស់គ្រួសាររបស់កាំងហ៊ុនហ្នឹងក៏គេឲ្យកាំងហ៊ុនហ្នឹងទៅហៀននៅក្នុងវិទ្យាល័យដែលគេគ្រប់គ្រងហ្នឹងពេលនោះកាំងហ៊ុនក៏បានដឹងពីអត្តសញ្ញាណពិតរបស់រ៉េយកដែរថាគេគឺជាប្រធានរបស់បច្ចេកដែលមានឈ្មោះថា National Talent នោះអញ្ចឹងហើយបានជាគាត់អាងប្រាប់ហេស៊ូថាគាត់នឹងធ្វើការឲ្យរីរដ្ឋាភិបាលហ្នឹងចង់មានន័យថាឡើយនឹងកាំងហ៊ុនណាចូលសងរបស់រ៉េយកម្នាក់ឯងចំណែកកញ្ញាហាន់វយលនៅវិញក៏ត្រូវបានលោកគ្រូសងវុកដកហូតយកកាមេរ៉ារបស់នាងឯងគឺហាមមិនឲ្យនាងថតសកម្មភាពនៅក្នុងស្លាយហ្នឹងផលនៅក្នុង YouTube ទៀតទេហើយគាត់នឹងបង្កល់ឲ្យនាងវិញនៅពេលដែលពួកគេនឹងបញ្ចប់ការសិក្សាព្រោះថាពួកគេនឹងចិត្តចប់ឆាប់ៗហ្នឹងឯងបន្ទាប់ពីនឹងលោកគ្រូសងវុកក៏បានចូលទៅជួបជាមួយនឹងលោកគ្រូអ៊ីខ្វាន់ហ្នឹងនៅក្នុងបន្ទប់របស់គាត់លោកគ្រូអ៊ីខ្វាន់ក៏បានសួរឡើងថារឿងដែលបានកើតឡើងកាលពីម្សិលមិញក្នុងបន្ទប់កីឡានោះគឺជាកំណត់របស់លោកមែនលោកគ្រូសងវុកហ្នឹងក៏សួរបកមកវិញថាលោកគាត់ថាខ្ញុំគឺជាអ្នកធ្វើមែនគាត់ថានតាំងបញ្ជាក់ទៅថាចិត្តបញ្ចប់ឆ្នាំសិក្សាហើយចង់ប្រាប់ថាតើគាត់ធ្វើអញ្ចឹងដើម្បីអីបានអីមកវិញដល់ចឹងតើលោកគ្រូអ៊ីខ្វាន់ក៏លែងដេញដោលអីទៀតក៏ដេញគាត់នឹងត្រឡប់ទៅវិញទៅតែនៅពេលដែលគាត់ចេញមកដល់ខាងក្រៅហើយនឹងគឺថាទឹកមុខរបស់គាត់ដូចមនុស្សខូចចឹងឯនេះស្រងពេលជាមួយនឹងគ្នានឹងផឹងដាអីអនាម័យដែលជិះម៉ូតូទុយទុយរបស់គាត់រត់ដងនឹងណាក៏ដៀងផ្នែកមើលគាត់ដូចជាដឹងរឿងអីម្យ៉ាងចឹងជំនះខាងបងសុកនៅវិញនៅសោកសៅចំពោះពាក្យម៉ាក់របស់គាត់ដែលបានស្ដីបន្ទោសថាឲ្យគាត់ថាតើគាត់នឹងចង់មានទីបញ្ចប់ដូចជាប៉ារបស់ខ្លួនមែនហើយនិយាយដល់ចំណុចនេះខ្ញុំពិតជាចង់ដឹងថាតើដូចសិកឥឡូវនឹងគាត់ទៅជាយ៉ាងណាហើយរស់សុកទុកយ៉ាងម៉េចហើយណាអត់មាននឹកឃើញមកសួរនាំហោះមកអើតប្រពន្ធកូនអីបន្តិចសោះរំលងតែប្រមាណឆ្នាំមីក្រោយពីនឹកឃើញសាច់រឿងរបស់ខ្លួននិយាយជាមួយនឹងម៉ាក់របស់ខ្លួនហើយអញ្ចឹងហើយបងសុកក៏បានឃើញហេស៊ូជាមួយនឹងកាំងហ៊ុននឹងចូលមកក្នុងថ្នាក់ជាមួយនឹងគ្នាឃើញអញ្ចឹងហើយគេអត់មាត់ដែរបានធ្វើតែអង្គុយមើលគេស្ងាត់ស្ងាត់មើលនៅនឹងឯងថ្ងៃនោះផងដែរសោះគ្រប់គ្នាក៏បានចេញទៅតាមមុនមកដោយសារតែរឿងគ្រោះថ្នាក់កាលពីម្សិលមិញនៅក្នុងតារាងកាឡានោះឆ្លៀតពេលនឹងផងដែរលោកគ្រូអ៊ីខ្វាន់ក៏ហៅហេស៊ូនឹងអាចទៅជួបគាត់នៅក្នុងបន្ទប់ឬអ្នកនិយាយជាមួយនឹងនាងនឹងគឺតាក់ទងនឹងការត្រែនឹងឯងដោយសារតែបន្ទប់កាឡានោះមិនត្រូវការជួចជុលអញ្ចឹងហើយគាត់ក៏ឲ្យនាងទៅត្រែនៅកន្លែងផ្សេងសិនលុះចេញពីបន្ទប់របស់គាត់មកវិញគីស៊ូក៏ស្ទាក់សួរនាងថាលោកគ្រូអ៊ីខ្វាន់នឹងបាននិយាយខ្លះហេស៊ូបានត្រឹមតែប្រាប់គាត់វិញថាលោកគ្រូអត់មាននិយាយច្រើនផងតែគីស៊ូមកលើកនេះមកផ្លែគាត់បានដាស់តឿននាងថាយល់ល្អនឹងឲ្យប្រយ័ត្នតិចទៅកុំជឿគេងាយៗពេកហេស៊ូបានត្រឹមតែឆ្ងល់នឹងការដាស់តឿនរបស់គាត់ហើយក៏ត្រឡប់មកថ្នាក់វិញទៅក៏បានឃើញមងសុកណាក៏ប៉ុងអង្គុយនៅក្នុងថ្នាក់នឹងតែម្នាក់ឯងទេនាងក៏បានសួរគាត់ថាក៏ប៉ុងចាំនាងមែនខាងផកក៏តបទៅវិញលឿនថាត្រូវហើយប៉ុន្តែអត់ទេញ៉ាដែរថាចង់ប្រាប់តិចអត់តិចណាដល់ចឹងខាងស្រីក៏សួរបញ្ជាក់ថាចាំគេឬក៏អត់មងសុកក៏បានប្រាប់នាងថាក៏គ្រាន់តែអង្គុយគិតពីនេះពីនោះចឹងទៅហើយអស់ពីនឹងហេស៊ូក៏ចាំភ្លឹកឃើញថាបងសុកនឹងអត់បានស្ពាយកតាមដាក់ដៃរបស់គាត់រាល់ដងនោះហ่าមកទេបងសុកក៏បានប្រាប់នាងថាគាត់ឈប់ស្ពាយវាទៀតហើយព្រោះតែគាត់នឹងមិនអាចរស់នៅបែបនោះរហូតទេហើយគ្រាន់តែរឿងនឹងគឺគាត់ត្រូវនិយាយមួយម៉ាត់របស់គាត់នឹងយូរណាស់ដែរតម្រាំតែនាងអូខេដល់គាត់នឹងស្ពាយកតាមដ
ได้ตั้งอนุให้กวาดบ้านพระเฮซูท่าจะไปไงนั่งเตือนน่ะเนื้อไปเด็กกวาดจังรถก็กวาดรถได้จุ่มนักไล่นั่งก็ถวายเฮซูนักเคยท่าหมดหัดนั่งก็ดอยซาแต่กวาดนั่งอาดาช่วยนั่งกาไปมาเสมอหนูเป็นนั่งบ่งโซกับบ้านแผลข้างใส่ทานแจกวาดเนื้อเต้ออสเปียกับตามได้ตั้งอนุไอ้นั่งก็กวาดโอเคเต้ได้เป็นนุกเกิดมีนียงหน่อยกับบ้านปั้นตาจังพระท่านเนื้อไปนี่เนื้อไปเดี๋ยวมีนียงหน่อยกับบ้านนั่งก็วิ่งโอเคสำหรับกวาดเต้ออสเปียได้ตั้งอนุงั้นนะพ่องเจิงกอดนังก่อนดัดพอดปีกระโดดเตบาบคางใส่นั่งก่อนนาดัดทวีซีขณีสหายดังห้างแต่จัดขณีวิรมเพิบเลื่อนให้เตมาเตมาเนไปได้บงส่งดัดจังมีนักเก็บบ้านกลางปีเนียงนังไอ้เกยจีเนียเตียงกอดนังก่อนชอบตำแหล่บขอมเวงให้กบเตกตาบักโลนังแต่เอากอดสเปย์ดัมเบิ้ลมีนตึงงุนเชิงมุนบันเต้ให้ดังจังหายนังทวีกระโดดเพิบเท่าปีกตาบแก้ให้นั่งกับแผลแก้ทานเนียงบารอมปีก้อนหรือให้กับบัวกอดเชนตะแขวเตอร์กึ่งเตอร์กับไหลฮัดกับล้ามุ้ยเตอร์เดนเนตเตอร์ตะฮัดซ้อมเนอร์กับไหลนู่นนั่งเองจุ่มหนากีสู้เนื้อวิญญาณก็อ้อนตอนตลอดเตอร์เต้าวิญญ์เราเคยท่าด้วยจิตสระเต้เตี้ยนงานตลอดตัววิญญาณหายจังนี่กอดพร้อมหนูรู้เจ้าบนทบนามุ้ยหนูปัญญาเนื้อประเดิมเคยมีมนุษย์ชั้นหมายนงานกอดกับไก่คลุนปูนสันเตอร์สลับไปจมูกหนึ่งคลีนน้องผ่องได้ให้สู้จมูกหนูบงศกเนื้อวิญญาณได้เชนปีศาลานังมาหายนึงโดยจมีมนุษย์เหมือนนี้นงานคลอมเมื่อปุ๊กแกตั้งปีเนี้ยปีคอยจมหน้าข้างไม่ย่นในเนื้อวิญญาณเนื่องกับปงตะเรียบจอมคลุนให้ปัญญาเดินเตือนนาเต้ปัญญาเคยท่าไอสันทานหรือบอลยังไงนี่เหมือนจีไอสันทานอีลุสเต็กขอดองไงจมหน้าข้างหรือบงจูบนเนื้อวิญญาณก็โดยขณีได้ไงนึงตะนุยโซตะสบายเชิงตะเฮียนสบายเชิงบัวสังไซยันตาขณีแต่มิดชูแกเลยเมื่อเตอให้ไว้แต่มีย่นกับปงตะสังไซนึงกือท่าเมียนก้นโซแต่มีอัตโพลปีเซนในครองถนัดจมูกหนึ่งก้นพอหรือบักลุนได้ดินถนัดจมูกหนึ่งขณีเตี้ยจังนะจังวิทเฟย์ปุ่นนิ่งกับปงสังไซท่าตาตะอันนึงมีเนี่ยเห็บจังมาแมนจังเหล่านั้นงานก็เตรียมคลุนเมนแต่กับเพลิงไอ้นั่งรีบจอมตาไอ้ดัดไล่ข้างจูบวนเนี่ยเว้นกอดจ้องนั่งท่าแต่ได้ดอกบกอดหรือกับคลุนดอกบกอดนั่งไงนี่น่าแต่เชี่ยซ่ามาเว้นคลุนไอ้หรือก็น่าแต่มีนอัตโปปราการบ้านเมนหรือก็อัดก็ย่อได้ดอกบกอดนั่งงานแต่ตามเนื้อครองคลังได้กับปงแต่ก็ได้เนี่ยต่อเหนื่อยสำเร็จเลยจะได้ดูไปได้ยังกินสัตว์จังไงนี่ให้ขบยางโอเคนะเผอการบ้านตาเลิกมาเว้นได้ดอกบกอดนั่งเชี่ยซ่าคลุนไอ้เพลียมเพลียมนั่งไงLet me tell you the story. Gamper, a real German premium beer.ปีศาจโดยการตัวทุลเข้าเตยจำนายข้างก้นซาดบอยเนี่ยวิญญาณดาวเปย์โยปาปุกเกกับล้างกล้องตลอดแต่เวงให้เด็ดเฟย์ยิ้มสปรายคลางเหม็นแต่นั่งกือปูใหญ่ดูบอยนั่งตลอดมาวิญญาณเนี่ยต่างคนเนี่ยแต่ไปเด็ดปุกเกตั้งปีเนี่ยกับป้องช่องใหญ่จมูกหนึ่งปูใหญ่ดูนักข้างหมกนั่งนี่ก็เคยมันดูมันเนี่ยได้ด่าตามปุกเกการปิดไงนึงอ่ะตามมาดอล้างกล้องหนึ่งเตี้ยให้เพลิมนั่งมันเนี่ยนั่งกับล้างมือสแกนบังลอยโดยจะพิ้วระไตเตี้ยได้ใต้เพลิมนั่งกับเธอใหญ่ดูลามินไอจังนะให้สแกนอตอนโจเลยภายในกวาดน่าเนื้อฉลีดเดียงเมื่อบ่งซกจมูกหนึ่งให้สูงก้อยนักข้างคอยเนาะเป็นน้ำปูใหญ่ดูระบายเยอะนั่งกอดจับบารมีกอดกับส้มตัวซ้ำมันเนี่ยเผานั่งเบิร์นติ๊กโพธาสแกนไม่ก็สแกนอตอนจังนะจังนั่งตะแกรงนั่งมีดิจิตอลหรือก็มีการมีกันในไอ้เนาะให้กอดกับดอกสมในระบายคลุนใช้เมื่อตัวซ้ำไปเกตีดให้ใหญ่ดูนั่งงั้นจอยตัวซ้ำไปเกจจอยจอยจอยนั่งงั้นก็ล้นแต่ชัดชัดนั่งก็จอยตัวซ้ำบอกเกให้ไว้ก็กอดร่มเคยนั่งในคลุนตัวซ้ำนั่งเพตัวซับระบักลุ้นนั่งปีปูใหญ่ดูนั่งตลอดเถื่อนปูใหญ่ดูกับผมตัวซับตะเกียบวันยาแต่งซังไซแกบันเตได้ให้แทนแต่งฟรีแกนั่งชี้หลานกล้องมาหยบนั่งฟรีเตียนให้กอดนั่งตะลุยคลอมเมื่อมันเนี่ยผอนั่งตามกับเจาะระหดแต่เจาะตอนนี้ตีนี่พี่นิ่มจังปรับท่าสละถมตายปนังไงจังมาจ้องนั่งท่าแต่จนหานั่งตามปีเนี่ยนั่งตะเฟอร์ไซคล่าตาหนึ่งมีเหนื่อยขาดล่างหยมปูปูแกต่างปีเนี่ยรึก่อนหนูคือจำตาหนันเมื่อเนินขนงวิตาคอยเนี่ยตาขี้หยมจังปรับท่าพี่นี่คือตอนจับพี่ดอกแผลไม่เนี่ยตาขี้ดอกสั้นแต่พี่ดอกแผลนั่งหึงรอมาไปให้นางมุ่ยมคลายเนี่ยต่างอ้อเมื่ออัดต้อนโพตใส่หึงสมัยบอยยังปีเพี้ยมนั่งวิเชิญจังให้มันจะยมอสเซอร์กาใส่หึงในครองเพี้ยดอกพรำนั่งเชิญได้จังให้จำเมื่อในครองวิตาคอยมาวิตาที่ดำใบบรรจับเพี้ยดอกพรำนั่งแน่จังอ้อก้นจ้าสำหรับการตามนั่งจำจุกเรียนในครองวิตาคอยที่น่าไปไป